សូមស្វាគមន៍និងសួស្តីដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះគូមានកន្សោមពិសេសមួយយកមកធ្វើជាវីដេអូបង្ហាញដល់បងប្អូនបាទសូមយកចិត្តទុកដាក់សូមយកចិត្តទុកដាក់តាមដានវីដេអូរបស់គូបាទអញ្ចឹងគូមានកន្សោមពេមួយដែលស្មើនឹងឬការ៉េនៃ1បូក2024ការ៉េបូក2024ការ៉េចែក2025ការ៉េបាទហើយមកបានបូកជាមួយនឹង2024ចែក2025ហើយសំណួរគឺសួររកតម្លៃពេតម្លៃរបស់កន្សោមពេបាទអញ្ចឹងចំពោះបងប្អូនដែលមិនទាន់ follow page របស់គូហើយមិនទាន់ subscribe channel YouTube របស់គូសូមបងប្អូនជួយ follow និង subscribe ផងបាទអញ្ចឹងកុំឲ្យខាត់ពេលយើងចាប់ដើមចូលដល់ដំណោះស្រាយបាទអញ្ចឹងកន្សោមពេរបស់យើងគឺស្មើបែបហ្នឹងហើយគេសួររកតម្លៃរបស់ពេរឥឡូវបងប្អូនពិចារណាមើលតើយើងគួរប្រើវិធីណាដើម្បីយើងរកតម្លៃវាឃើញបើវាលេខវាធំធំដល់ថ្នាក់ហ្នឹងហើយវាមានទាំងការ៉េទៀតនោះតើយើងប្រើវិធីណាតើយើងប្រើវិធីណាសូមបងប្អូនព្យាយាមគិតបាទអញ្ចឹងគូមានវិធីដែលងាយស្រួលហើយងាយយល់ណាសូមបងប្អូនពិនិត្យមើលដំបូងគូយក2025យកមកបំបែកអញ្ចឹង2025គូបំបែកបាន2024បូក1 2025ស្មើ2024បូក1ពេលបានប៉ុណ្ណឹងហើយគូចាប់ផ្ដើមលើកអង្គទាំងពីរជាការ៉េបាទពេលដែលលើកអង្គទាំងពីរជាការ៉េនោះអង្គទី2នេះវាចូលរូបមន្ត A + B លើកជាការ៉េដែលស្មើ A ការ៉េបូក2ដង AB + B ការ៉េនេះជារូបមន្តការ៉េទ្វេទាដែលយកមកអនុវត្តនៅអង្គទី2យើងគឺ24សំទោស2024 + 1លើកជាការ៉េដែលតួ A របស់យើងគឺ2024ហើយតួ B យើងគឺ1អញ្ចឹងនៅពេលដែល A ការ៉េបានថា2024ការ៉េបូក2ដង AB គឺ2គុណនឹង2024គុណនឹង1បូក B ការ៉េគឺបូក1ការ៉េអញ្ចឹងចាប់ផ្ដើមបាទឃើញទេ A ការ៉េបូក2ដង AB បូក B ការ៉េ B ការ៉េនឹងគឺ1ការ៉េ1ការ៉េគឺស្មើ1ដែរបាទពេលបានប៉ុណ្ណឹងហើយគូបោះ2ដង AB នេះ2ដង AB នេះបានថា2គុណនឹង2024គុណនឹង1នេះមកអង្គទី1អញ្ចឹងនៅពេលដែលបោះមកអង្គទី1សញ្ញាបូកពីមុខវានេះគឺដូរសញ្ញាទៅដកបាទអញ្ចឹងគូចាប់ដើមបោះឃើញទេទៅជាដកពេលដែលវាមកអង្គទី1ហើយអង្គទី2នេះ2024ការ៉េបូក1នេះឃើញទេអ្វីដែលគូចាប់ផ្ដើម2025ហ្នឹងគឺចង់បាននេះចង់បាន1បូក2024ការ៉េណាអញ្ចឹងខ្ញុំអាចកលាច់បានព្រោះផលបូកត្រឡប់បានអញ្ចឹងបើគូត្រឡប់ទៅបាន1បូក2024ការ៉េគូយកទៅចំនួននេះបានហើយអញ្ចឹងគូចង់កលាច់វា A ស្មើ B ឬក៏ B ស្មើ A អញ្ចឹងគាត់ណកលាច់អញ្ចឹងទេវាមិនបញ្ហាទេ1 + 2024ការ៉េគឺស្មើនឹង2025ការ៉េដក
2គុណនឹង2024លេខ1ដែលបាត់នោះគឺធម្មតាតែគុណ1វាបាច់សេក៏បានដែរបាទអញ្ចឹង1បូក2024ក្រេដូចជាមួយខាងក្រោមនេះហើយអញ្ចឹងកន្លែងទីតាំង1បូក2024ក្រេគូជុំសេគូជុំសេសេអីវិញគឺសេនេះ2025ក្រេដក2គុណ2024អញ្ចឹងលើកយកមកដាក់នៅចំនួនចំកន្លែងហ្នឹងតែម្ដងឃើញទេអញ្ចឹងកន្លែង1បូក2024ក្រេគូដូរដែរវិញដោយសារយើងបានស្រាយវិញគឺវាស្មើគ្នាអញ្ចឹងយើងអាចដូរយ៉ាងបានបាទគៀកនឹងរូបមុនណាបាទនិយាយចំទៅនេះគេហៅ A ក្រេត្រូវដក2ដង A តែនេះទៅជា2024វិញបាទអញ្ចឹង2គុណនឹង2024គូនឹងត្រូវសេទៅយុទ្ធម្រង2ដង AB អញ្ចឹងមើលចាំមើលដល់ពេលដែលគ្រូបញ្ចូលតួ B ព្រោះនេះយើងដាក់ក្រេរួមបាទយើងដាក់ក្រេរួមសិនបាទដាក់ក្រេរួមសិនអញ្ចឹងពេលដាក់ក្រេរួមយើងបាន2024ឬ2025ទាំងអស់លើកជាក្រេអញ្ចឹងបានថាតួ B អានេះតួ B តួ A យើង2025តួ B យើង2024ចែក2025អញ្ចឹងតួកណ្ដាលវាត្រូវ2ដង AB ទីដងអាបេបានថា2គុណនឹង2025គុណនឹង2024លើ2025ចាំមើលដាក់2ដងអាបេមើលតើវានៅស្មើដើមទេវានៅស្មើ2គុណ2024ទេអញ្ចឹងចាប់ដើមចំនួនបបស្មើនៅតែ2គុណ2024ដែរហ្នឹងបើយើងសម្រួល2025ចូលបាត់នៅសល់2គុណ2024ដែរបាទពេលនេះគឺចូលរូបមន្តក្រេទ្វាធាយើងហើយ A ក្រេដក2ដង A B បូក B ក្រេចូលរូបមន្តក្រេទ្វាធាគឺផលដក A ដក B លេខក្រេស្មើ A ក្រេដក2ដង AB បូក B ក្រេចូលទេបងឲ្យមើលមើលទៅអញ្ចឹងគូដាក់សញ្ញាពួកទៅ A ក្រេវាត្រូវ2025ក្រេអញ្ចឹង A យើងគឺ2025ហើយ2ដងឃើញទេ A នេះ B អញ្ចឹង B យើងគឺ2024ឬ2025អញ្ចឹងបើវាចូលរូបមន្តក្រេទ្វាធាហើយគឺយើងដូរ3តួហ្នឹងឲ្យទៅជា A ដក B លេខក្រេតែម្ដងចឹងគូបដូរទៅហេអាយើង2025បេយើង2024 2025យើងឡើងក្រេដំណោះពេលដែលយើងលើកជាក្រេស្វីធៀមបែបនេះយើងបញ្ចេញពីឬក្រេបានណាបាទបញ្ចេញពីឬក្រេបានណាហើយចេញមកគឺ2025ដក2024 2025ដំណោះនេះសារនេះវាតម្លៃធំជាងហ្នឹងចឹងវាអត់បញ្ហាទេយើងបញ្ចេញមកឃើញហ៎ដល់ពេលហើយមកយើងស៊ីសង2តួចុងក្រោយនេះអស់បាទមួយដក1បូក0ចឹងនៅសល់ពេស្មើ2025ដូច្នេះនៅពេលដែលគេឲ្យកន្សោមពេស្មើរឹស1បូក2024ក្រេបូក2024ក្រេចៃ2025ក្រេបូកនឹង2024ឬ2025តម្លៃរបស់វាគឺស្មើនឹង2025បាទមិនដែរតាមទាន់វីដេអូខូនទេបាទអញ្ចឹងគូគិតថាពួកយើងនឹងតាមទាន់ហើយនឹងយល់នៅលំហាត់មួយនេះច្បាស់លាស់ហើយយកគំនិតនៃការបំបែកលំហាត់នេះទៅប្រើលំហាត់ផ្សេងៗដែលបងជួបប្រទេសនៅថ្ងៃក្រោយបាទចឹងសូមខិតខំរៀនសូត្រខិតខំធ្វើលំហាត់ឲ្យបានច្រើនហើយជៀសឆ្ងាយពីគ្រឿងញៀនការធ្វើដំណើរតាមដងផ្លូវត្រូវតែគោរពច្បាប់ចរាចរណ៍និងមានភាពអធ្យាស្រ័យបាទចឹងជួបគ្នានៅវីដេអូក្រោយ